ឯកឧត្តមវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2026ទាំងអស់គ្នាឯកឧត្តមវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមបានស្នើដល់សាសនិស្សិតនិងប្រជាពលរដ្ឋទាំងខ្មែរនិងម្ចាស់ផ្ទះនៃប្រទេសអាស៊ីអាគ្នេយ៍ឲ្យចូលរួមអបអរសាទរនៅពេលពិធីរត់ដង្ហែភ្លើងគប់ពីកីឡាស៊
miên bàn chấp ai ở đồng vật chấm rán ba miên bà sát hai dương bàn chế chạy khí chán ông pi lương ca rút phương cúp đa tranh đầm nào bị khát xìm riếp đầm bay khai tới chia chất là nà mùi đồ xâm khán xâm rập thơ ca tràn tổng lực rư có thơ ca sập xài bị phiếp bỏ trà nên mà chạp tết si kém chất năm bị qua mà phải bây rồi bỏ cảm của chia dương xong ông phiêu bình yêu tha bà chìa bọt khám ai tiền ọt đà cầm phung rồi nơ tam bánh đá bà tê khăn ông đầm bọn ở sĩ khăn ế tiền cầm mà có ní nơ tam bà tê nì mùi nì mùi sát nì sát ai gót cho rôp ọp ở sá tơ khăn ông ca rút thường cụm nì ai dạ đám anh bánh đo tháng kết bà chung chì mùi nâng ai dạ kẹt lên chụp tụt Campuchia bà chăm ca tam bánh đá bà tê ở sĩ khăn ông cúp ông nông thông bông phốt cư đầm bầy rịp chăm cam vị thi đăng hai phương cúp tà tam bánh đá bà tê ở sĩ khăn ế đài tranh bị khách xin rịp ក្នុង កិច្ច ប្រជុំ នេះ អាយ ដាម អាយ កិរិយ ទូត ទាំង អស់ បាន ធ្វើ ការ ផ្លាស់ ប្តូរ យោបល់ គ្នា ផ្តល់ ព័ត៌មាន ជាក់លាក់ ស្តី ពី ការ ងារ រៀប ចំ ទាំង ហែ ភ្លើង គប់ និង ទទួល បាន ផ្លែ ផ្កា ជា ទី គប់ ចិត្ត អាយ ដាម កិច្ច លេខាធិការ នៃ គណៈ កម្មាធិការ ជាតិ រៀប ចំ ការ ប្រកួត កីឡា ស៊ី ហ្គេម អាស៊ាន ប៉ារ៉ាហ្គេម ឆ្នាំ 2023 បញ្ជាក់ ថា អ្វី ដែល ជា កិច្ច ការ សំខាន់ របស់ អាយ កិរិយ ទូត កម្ពុជា ប្រចាំ ប្រទេស អាស៊ាន នីមួយ ៗ ត្រូវ ធ្វើ គឺ រៀប ចំ ការ ងារ ត្រៀម ទទួល និង អបអរ សាទរ ពិធី ដង្ហែ ហែ ភ្លើង គប់ នេះ ដោយឆ្នេះស្ថានទូតកម្ពុជាត្រូវតែសហការជាមួយនឹងប្រទេសជាម្ចាស់ផ្ទះដែលមានគណៈកម្មាធិការអូឡាំពិកជាតិរបស់ប្រទេសនីមួយៗក៏ដូចជាអាជ្ញាធរដែនដីដើម្បីធ្វើយ៉ាងណាឲ្យការរត់ភើងគប់នេះคล้ายទៅជាសារមួយបំផុសចលនានៃព្រឹត្តិការណ៍ស៊ីហ្គេមរបស់កម្ពុជាដល់គុណតម្លៃស៊ីហ្គេមរបស់កម្ពុជាឲ្យទៅប្រទេសជាសមាជិកស៊ីហ្គេមកម្ពុជានឹងរៀបចំប្រារព្ធពិធីសុំព្រះអគ្គីកីឡានៅថ្ងៃទី 26 ខែមិនិនាឆ្នាំ 2023នៅប្រាសាទអង្គរវត្តក្រោមព្រះរាជាធិបតីដ៏ខ្ពស់ខ្ពស់របស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា បន្ទាប់មកព្រះគីកិឡានឹងត្រូវអុចទៅកាន់ភ្លើងគប់ដើម្បីរត់ដង្ហែជុំវិញប្រាសាទអង្គរវត្តមុនពេលថ្ងៃទី 22 ខែមិនិនាភ្លើងគប់នេះនឹងត្រូវចាកចេញពីកម្ពុជាទៅប្រទេសទាំង10ក្នុងតំបន់អាស៊ីអាគ្នេយ៍ រហូតដល់ថ្ងៃទី 27 ខែមេសាឆ្នាំ 2023 ទើបត្រឡប់មកកម្ពុជាវិញ កីឡាបានផ្តល់ឱកាសទៅដល់យុវជនបំពេញនូវក្តីប្រាថ្នាព្រមទាំងបានបញ្ចេញនូវសមត្ថភាពនិងផ្តល់នូវការចូលរួមទស្សនាដល់អ្នកគាំទ្រនិងស្រឡាញ់កីឡាជាមួយនឹងស្នាមញញឹមសម្លេងហោកញ្ជ្រៀវចំចក្ខុសាមគ្គីភាពមិត្តភាពភាពរភាពនិងទំនាក់ទំនងជាសារពន្ធដែលមិនអាចខ្វះបាននេះជាការលើកឡើងរបស់អាយ៉ាដាម ជាតារាវុធអនុប្រធានក្រុមការងាររដ្ឋាភិបាលចុះជួយស្រុកលាវីអែមទទួលបន្ទុកចលនាយុវជនតំណាងដល់កំពង់ខ្ពស់អាយ៉ាដាមបណ្ឌិតសភាចារអូនពាន់លីរ៉តឧបនាយករដ្ឋមន្ត្រីក្រុមមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រធានក្រុមការងាររដ្ឋាភិបាលចុះជួយស្រុកសាច់កណ្ដាលស្រុកលាវីអែមស្រុកគៀនស្វាយថ្លែងក្នុងពិធីបើកការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់អគ្គបណ្ឌិតសភាចារអូនពាន់លីរ៉តប្រចាំឆ្នាំ 2023
ឆ្នាំ2026ត្រូវបានរៀបចំឡើងដែលក្រុមការងារយុវជនស្រុកល្វាឯមសហការជាមួយនឹងកាលរយៈឡៃអប់រំយុវជននិងកីឡាស្រុកក្រោមការយកចិត្តទុកដាក់ជួយឧបត្ថម្ភទាំងថវិកាស្មារតីសម្ភារៈពីសំណាក់អាយដាមអគ្គបណ្ឌិតសភាចាអូនពាន់ឌីរ៉តទាំងនេះហើយជាការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំជាពិសេសយកចិត្តទុកដាក់ក្នុងការចូលរួមលើកស្ទួយសង្គមជាតិទាំងមូលតាមរយៈការផ្សព្វផ្សាយនៅការអប់រំជាពិសេសសម្រាប់កីឡាយុវជនសិស្សានុសិស្
សូមបញ្ជាក់ថាការប្រកួតកីឡាបាល់ទាត់ដណ្ដើមពានរង្វាន់អាយ៉ាដាមអគ្គបណ្ឌិតសភាចារអូនពាន់មនីរដ្ឋប្រចាំឆ្នាំ2023មានក្រុមកីឡាបាល់ទាត់ដែលចូលរួមប្រកួតចំនួន20ក្រុមក្នុងនោះក្រុមបុរសមានចំនួន16ក្រុមនិងក្រុមនារីចំនួន4ក្រុមមកពីឃុំចំនួន13ក្នុងស្រុករវីអែម ពលីបានយេថាបរិភពអ្នកបានបាញ់ប្រហារទៅលើផ្សារទំនើបមួយដែលជាកម្មសិទ្ធិរបស់គ្រួសារភរិយារបស់លីអេលេមេស៊ីហើយបានបន្សល់ទុកនៅសារគម្រាមកំហែងទៅលើម្ចាស់ពានបលាន់ដល់7សម័យកាលរូបនេះសារដែលសរសេរដោយដៃសម្រាប់កាឡាកូវ័យ35ឆ្នាំត្រូវបានគេប្រទះឃើញនៅមាត់ទ្វារហាងកាលពីថ្ងៃព្រហស្បតិ៍ហេតុការណ៍នេះបានកើតឡើងនៅទីក្រុងរូសារីអូដែលស្ថិតនៅចម្ងាយប្រហែល300គីឡូម៉ែត្រភាគពាយ័ព្យនៃរដ្ឋធានីបូរូសអេរីប
ក្រុមហ៊ុនមេស៊ីបានចុះក្រុមជម្រើសជាតិអាសង់ទីនឆ្នាំ2016ក្នុងរយៈពេល36ឆ្នាំនៅប្រទេសកាតាការពីចុងខែធ្នូកន្លងទៅនេះ បច្ចុប្បន្ន Messi លេងឲ្យក្លឹប Paris ហើយចំណាយពេលនៅប្រទេសក្រៅហើយក៏រសារទៅលេងទីក្រុង Rosario នៅក្បែរផ្ទះរបស់គាត់ លោកស្រីប្រិមត្តទស្សនិកជនព័ត៌មានកីឡារបស់អគ្គនាយកដ្ឋានទូតទូតជាតិកម្ពុជាបានឈានដល់ទីបញ្ចប់អរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកចូលរួមលេងកីឡាទាំងអស់គ្នាជាឆ្ងាយពីគ្រឿងញៀនខណៈពេលនេះខ្ញុំបាទរិនរចនានិងក្រុមការងារសូមអរគុណសូមជម្រាបលា